ជូនផ្ទាំងទស្សនវិជ្ជាល្ខោនខោលក្នុងរឿងរាមកេរ្តិ៍ដកស្រង់ត្រង់ឈុតកំហឹងពាលីឈប់សិនឈប់សិនតួភីចៅតា
ตาจ่ายเมียนได้เจียงคลางคลากันลองตาเหมือนหินล้มล้องเลียนยังจ่ายเต้นนะตายประจ่ายจ้องประลองเจสดาจ่ายประหยาบราตื้นกโกขะคำโบไรจูบหนึ่งเปียลีคลางคลาไกรแต่สาทไว้ได้นึกเกตื้นนะจ่ายหน้าThank you.
ឯងពីទួលភីកាលបើធ្វើដំណើរកាត់ព្រៃចូលវាលកាត់នាលចូលកាលបាក្របីក្រឡេកទៅដល់នគរស្ដេចស្វាក្រុងពលីស្រេចកាលណាបាបានសម្លាប់អស់ពលរេសេនានិងពុំឃើញស្វាក្រុងពលីនិងបាសុគ្រីតសោះទួលភីក៏ស្រែកថាយើយើយើឯណាស្ដេចស្វាដ៏កំសាកនៃនគរខខឹមបុរីពុំឃើញចេញមកហាស្រដីក្នុងពេលនេះអីយើងប្រឡាយអស់ពលរេសេនារបស់ឯងក្នុងនគរតែម្ដងណាឡែងពីពេលីសុគ្រីតកាលបើធ្វើដំណើរចូលនគរវិញស្រេចកាលណាស្រេចស្វាសែនឆ្ងល់ណាស់ហេតុអ្វីក៏ពលសេនាស្លាប់ពីវាលនាលពីកាលយ៉ាងដូច្នេះក៏លេចទៅឃើញក្របីព្រះអង្គម្ចាស់ថ្លៃសែនក្តៅឈួលក្រៃក៏មានរិទ្ធិអំរាស់ត្រាស់ថាអឺអឺអឺអាក្របីចិត្តហាន់ខ្លាតើឯងជានរណាហ៊ានចូលនគរសម្លាប់ពលសេនារបស់យើងហ៎ក្នុងពេលនេះយើងនឹងប្រឡាយឲ្យដឹងដៃស្វាយើងម្ដងហើយណាយើងនេះហើយជាស្ដេចទួភីមានឫទ្ធិអំណាចស្មើប្រតិពីពេលនេះយើងនឹងប្រឡាយអាស្វាទាំងពីរឯងឲ្យដឹងដៃទួភីយើងម្ដងអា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 បើខ្លាំងឆាប់ចូលមកកុំអួតកុំអាងបានតែសំដីយើងនឹងប្រឡាយអាក្របីឯងឲ្យសូនហើយវិញណាអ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 ាល្អណាស់ស្ដេចពីលីក្នុងពេលនេះឯងនឹងសូនជីវីដល់ដៃទួភីយើងមិនខានណាស្វាច្បាំងខ្លាំងអស្ចារ្យណាស់ដឹងច្បាស់បើច្បាំងទៀតនឹងខ្សែរៀងខ្លួនមិនខានពេលនេះមានតែអង្គប្រានទុកកម្លាំងដើម្បីរកវិធីសាស្ត្រក្បួនជួនពេលណាមួយនឹងសម្លាប់តែម្ដងណាណែណែស្ដេចក្របីឃើញថាច្បាំងតតាំងមិនចាញ់មិនឈ្នះទេវៃណាយើងនឹងណាត់គ្នាច្បាំងក្នុងល្អាងព្រៃហើយគ្រប់3ថ្ងៃយើងនឹងជួបគ្នាប្រយុទ្ធយកស្លាប់រស់តែម្ដងឬទេទួលភីស្ដេចក្របីអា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 ល្អណាស់ស្ដេចស្វាពីលីគ្រប់3ថ្ងៃស្រេចកាលណាបាទយើងនឹងចាំឯងនៅទីនោះតែម្ដងណាឡែងពីពាលីកាលបើដឹងថាការប្រយុទ្ធមិនចាញ់មិនឈ្នះស្រេចកាលណាអង្គបាបានរៀបមានរៀបតម្រាស់ត្រាស់ថាណែណែប្អូនសុគ្រីបបងមិនដឹងថាត្រូវចាញ់ឬក៏ឈ្នះទេណាបើដូច្នេះចូលប្អូនចាំសម្ដីបងបើឃើញឈាមខ្មៅគឺជាឈាមរបស់ទួភីតែបើឈាមនោះក្រហមឆ្អៅគឺជាឈាមរបស់បងណាបាទដូច្នេះចូលប្អូនឆាប់យកថ្មទៅបាំងមាត់ល្អាងកុំឲ្យវាចេញអសោះណាណុចប្អូនក្រាបទូលម្ចាស់បងកុំគិតដូច្នេះអីម្ចាស់ថ្លៃនឹងឈ្នះក្រាបទូលអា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 បាទដូច្នេះយើងឆាប់នាំគ្នាទៅសម្រាប់ទៅណាណុចប្អូន